លោកអស់សម្រានតាមថ្ងៃទី15ខែវិច្ឆិកាឆ្នាំ1982ខ្ញុំអូយបងប្អូនខ្ញុំញ័រដែរខ្ញុំនិយាយមែនខ្ញុំញ័រដែរស្រុកព្រួយនឹងខេត្តកណ្ដាលដែលមានទឹកឈ្មោះនេះថាបដាឈ្មោះផលស្រីឈួយលោកជាកូនទី2ក្នុងចំណោមបងប្អូនចាស់ម្ដងនេះនៅភាសាតកូនខាងក្នុងកម្មវិធីប្រដាលើមានទៀតតស៊ូជាយុវជនលោកតាំងតែជួយការងារពួកម្ដាយជាពិសេសខំរៀនសូត្រជាមួយនឹងគ្រូអ្នកគ្រូរៀនតាមលោកអត្តពលថាបើបើរៀនគ្រូបរាយខ្មែរលោកគ្រូកំ pl ៃបាយបាយម៉ៃម៉ៃគាត់នេះមកខ្ញុំច្បាច់ឆ្ងាយគេលំអិនចុកដល់ម៉ែលោកបានទៅទីទីសាទៅរៀនជាមួយនៅបងសូវធំរបស់លោកគឺលោកអាចទៅក្នុងរយៈពេលជាមួយបងលោកស្ដាយទៅនឹងឯបងនិយាយទៅគាត់ខ្លាចតែបងគាត់ខ្លាចគ្រូសាគាត់មានអីហោគាត់ផឹងពេកខ្ញុំតែប្រពន្ធកូននេះបងអើយនោះនេះក្មេងៗណាបងអើយហើយប្រពន្ធគាត់នឹងនេះឯបងនេះមានកម្លាំងក៏ហែងទេបងអើយឡើងហត់ហើយណាលោកបានទៅសិក្សាទៅ First Year ទីសមត្ថភាពរបស់លោកតាមរយៈការជ្រៀងសម្លាយបែបអាយ៉ៃលោកការសម្ដែងរឿងជាច្រើនតាមខ្សែនេះទៅទៅពីព្រោះរឿងរយៈរបស់លោកបានព្រោះអាយ៉ៃព្រោះអាជីពបានបងហេងអត់អីទេបងអរគុណច្រើនបងណាចំពោះការចូលរួមទាំងប្រៃទាំងប្រពន្ធណាបងអរគុណបងអរគុណណាបងតាមនឹងព្រោះតែលើកថ្ងៃទី15ខែកក្កដាឆ្នាំ2005ជាមួយនឹងលោកសាក់ផាលូបានរយៈពេល17ឆ្នាំក្នុងនោះមានកូនមានកូនប្រុសស្រីចំនួន3នាក់ដែលកូនទី1មានឈ្មោះថាខាត់ចំរើនលោកគូមានអាយុ13ឆ្នាំកូនស្រីទី2មានឈ្មោះខាត់ចំរើនចាស់ស្រីមានអាយុ12ឆ្នាំលោកកូនប្រុសទីឈ្មោះខាត់ចរ៉ៃសុខរបស់អាយុ8ឆ្នាំក្នុងគ្រួសារទៅមួយនេះលោកខាត់ចរ៉ៃតែតែផ្ដោតភាពជាមួយគ្រួសារលោកភាពកក់ក្ដៅគ្រប់សពបាយាទោះបីលោកទៅដំណើរទៅធ្វើការផ្លូវចិត្តវិទ្យាទៅតែចិត្តបារម្ភគ្រួសារជានិច្ចអូចង់បងអូយបងឲ្យចូលរួមលេខតុកបងបងណែនឹងឯងបងនិយាយទៅលឿនៗពេកបងបារម្ភរបស់លោកបងលីអង្គុយនេះបងបងស្រឡាញ់ប្តីព្រោះបងគាត់ក៏ជាពូលក្ខណៈព្រោះបើគិតការគឺបងប្អូនទៅតាមទៅខ្លួនហើយព្រោះបានរកគ្រួសារទៅទៅរកគ្រួសារឆ្លងទៅទៅទៅដល់យឺតទៅទៅព្រោះខ្លាចរាយបើយឺតទៅរឿងទៅទៅទៅហើយអត់ទៅចាប់ដើមមកបងអើយសុំឲ្យបងចូលបានសុខបងណាI'm sorry.
ទៀតណាបងណា